ញ៉ាំបងញ៉ាំដោះឡើងខ្លួនចាច់ទឹកពុះហើយទឹកពុះហើយជាមួយខ្ញុំដាក់ចូលជាមួយខ្ញុំដាក់ចូលទឹកពុះហើយទឹកទឹកនៅពុះដែរទឹកនៅពុះដែរទេទឹកនៅដែរទេបងអើយប៉ិនខ្ញុំដុសឡើងខ្លួនចាចហើយពិតជាមែនទេមកទៅទឹកនៅពួកពួកដែរបងវាពិតអត់ពុះទេជាមែនទេបើទៅទឹកពុះក្តៅហ្នឹងបងអើយមិនថតឡើងនេះមួយមួយឃើញហ៎ស្អីគិតនេះក្រោយមួយដាក់បោះខាងភ្លឺដល់ពុះចាំងចូល ចូល